្មោះថនកពុទ្ធយ៉ាងខ្ញុំរៀនថ្នាក់ទី1ខខ្ញុំសូមអានមេរៀនថ្ងៃសុក្រទី30ខែមេសាឆ្នាំ2022មេរៀនទីត16សិនជាអ្នកគោគោជិគោគោអះកដាក់ស្រអេគេគោដាក់ស្រអាយកាគោដាក់ស្រអោកោគោដាក់ស្រអ៊ុំគុំគោដាក់ស្រអោកោសដាក់ស្រអាសាគោគោជិនជាអ្នកគោគោនរោគោសាគោសដាក់ស្រអាសាគោដាក់គោដាក់ស្រអ៊ូគោសាគោចន្ទនាគោចន្ទនាគោគោដាក់ស្រអីគេគយគីគយគីរោគីគោអ៊ីគីនឹងរោគីគោគីចចដាក់ស្រអីចៅចដាក់ស្រអីចៅគោដាក់ស្រអាកាគោដាក់ស្អីកូនគោដាក់ស្រអីគីគោដាក់ស្រអ៊ូគូនឹងរោគូគោដាក់ស្រអូគោចៅចៅគីចៅគីគូគោសញ្ញាខណ្ឌតោអាតាគូគោគូអ៊ីគី